យើងមានសូមនាងកាជាខ្មែររស់ក្រំលប់សន្តិភាពលើកដៃទាំងអស់គ្នាបាទតែដៃតាចង្វាក់ភ្លេងអរគុណណាស់យើងរួមគ្នាដើម្បីកម្ពុជាសាមគ្គីសាមគ្គីរួមគ្នាជាទលំមួយដើរឆ្ពោះទៅមុខមានឆន្ទៈតែមួយចង់ចិត្តធ្វើរឿងល្អល្អដើម្បីរួមគ្នាដើម្បីកម្ពុជាយើងរួមគ្នាថែទាំដូនតាតាំងយើងរួមគ្នាថែរក្សាបំពេញធម៌អស់ចោលផលបងអលក្រោឈរហើយញញឹមដាក់ពន់កំឡុងក្តីសង្ឃឹមញញឹមជាមួយកម្ពុជាតោះយើងកាន់ដៃគ្នាដើរទៅមុខ Hey សូមសំឡេងហើយកម្ពុជាខ្លាំងខ្លាំងទាំងគ្នាមួយខ្ញុំគឺជាខ្មែរស្ដាយជាតិខេមរាកម្ពុជាអង្ចាដែនដីសវណ្ណភូមិកម្ពុជារំរឿងជាក្តីស្រមៃខ្ញុំឆន្ទៈយុវជនរួមចំណែកដល់ដោយជាតិតោះទាំងដៃទាំងអស់គ្នាបាទសូមសំឡេងហើយរបាំត្រុដមួយខាងខាងទាំងអស់គ្នាចាសូមទាំងអស់គ្នាហេហេចាបងប្អូនអាចដាក់បច្ច័យបានយើងរួមគ្នាដើម្បីកម្ពុជាសាមគ្គីសាមគ្គីរួមគ្នាជាទលំមួយដើរឆ្ពោះទៅមុខមានឆន្ទៈតែមួយតាំងចិត្តធ្វើរឿងអល្អតើយើងរួមគ្នាដើម្បីកម្ពុជាយើងរួមគ្នាថែទាំដូនតាតើយើងរួមគ្នាថែរក្សាបំពេញធម៌អស់ចោលផលបងអលក្រោឈរហើយញញឹមតាំងតន់កំឡុងក្តីសង្ឃឹមញញឹមជាមួយកម្ពុជាតោះយើងកាន់ដៃគ្នាដើរទៅមុខគ្នាដើម្បីកម្ពុជាយើងរួមគ្នាថែទាំដូនតាតោះយើងរួមគ្នាថែរក្សាបំពេញធម៌អស់ចោលផលបងអលក្រោឈរហើយញញឹមតាំងតន់កំឡុងក្តីសង្ឃឹមញញឹមជាមួយកម្ពុជាតោះយើងកាន់ដៃគ្នាដើរទៅមុខកូនជាបាត់ថ្មីរបស់ពួកយើងផងដែរនៅក្នុងចាប់បើកសម្ពោធនៅក្នុងថ្ងៃនេះតែម្ដងអញ្ចឹងបងប្អូនអាចស្ដាប់បានណានៅបាត់ចម្រៀងថ្មីរបស់ពួកយើងផងដែរចាអរគុណសប្បាយទេបាទយើងនឹងមានអ្វីដែលល្អជាងនេះណាសូមម្ដងទៀតខ្លាំងខ្លាំងចាទេនឹងបានសប្បាយអរគុណអរគុណច្រើនអញ្ញាសម្រាប់មួយផ្លែសិនចា